រៃមិនចិត្តទេមេត្រីអោះចងល់រឿងលោកផាញ់វណ្ណៈខ្នះខ្នែងជួយច័ន្ទឡាបែជានាងជិះបတ်ទូរស័ព្ទ4ដងនោះពេលនេះច័ន្ទឡាបောက်ស្រាយហើយគឺមក2ចាថាទៅមក2វ័យនោះឥឡូវយើងតាមដានព័ត៌មានលំអិតទាំងអស់គ្នា ព្រៃមិនជ្រាបច្បាស់រួចហើយថាកាលពីពេលថ្មីថ្មីនេះលោកអឹមជីវ៉ាបានទៅជួបសំភារផ្ទាល់ជាមួយនឹងកញ្ញាលៀងច័ន្ទឡាដោយលោកបានសរសេរសម្ដែងបង្ហោះនៅលើ Facebook ថាអតីតណាស់អតីតប័យកភិម X Fighter <laughs> Cambodia <laughs> លៀងច័ន្ទឡាហូទឹកភ្នែកលោកដៃសុំអោយបងប្អូនហៅនាងទៅច្រៀងតាមកន្លែងផ្សេងផ្សេងផងពេលនេះលៀងច័ន្ទឡា នាយីថានាងដាក់បាយហើយគ្មានលុយបង់បន្ទប់ជួលទេហើយម្ដូរត្រូវលូកអស់ទៀនដោយសារព្យាបាលជំងឺធ្ងន់របស់ម្ដាយបើបងប្អូនមានហាងជ្រៀងអីហៅនាងទៅជ្រៀងផងក្រោយពីឃើញរឿងរ៉ាវបែបនេះស្រាប់តែលោកផែងវណ្ណៈបានបង្ហោះសារបញ្ជាក់នៅក្នុង account Facebook ផ្ទាល់ខ្លួនរបស់លោកថា បន្ទាប់ពីពួកអាយយកមកមីយកមកបានយកនាងទៅធ្វើអាជីវកម្មដើម្បីប្រយោជន៍របស់ពួកវារួយទីបំផុតគួយស្រីរងទុកវេទនីដដែលបងប្អូនណាស្គាល់លេខនាងឬគ្រូសានាងប្រាប់ខ្ញុំខ្ញុំអបធម្មនាងខ្លះសូមអរគុណបន្ទាប់មកទីនលោកផៃវណ្ណៈក៏បានបង្ហោះសម្ដែងថា ខាញ់គេផ្សាយថាគាត់កំពុងខ្វះខាតខ្លាំងត្រូវកាយជំនួយខ្ញុំចង់ជួយគាត់ខ្លះមានបងប្អូនអុយលេខគាត់066 713 900ខ្ញុំទរស័ព្ទទៅដល់ទៅ4ដងគឺចុចបាត់រហូតដូច្នេះខ្ញុំអត់ដឹងຕົកតងតាមណាទេក្រោយពីដឹងថាលេខដែលខលទៅនាងគឺជាលេខរបស់លោកផៃមនាក់ ស្រាប់តែគេបានឃើញលៀងច័ន្ទឡាចេញមកបកស្រ াই ភ្លាមមូលហេតុដែលនាងជិច្បិទ្ធទរស័មក្នុងនោះនាងបានសរសេររៀបរាប់ឲ្យដឹងថានាងខ្ញុំមិនដឹងពីមូលហេតុមួយនេះដែរលោកពូហើយខ្ញុំអរគុណលោកពូណាស់ហើយក៏អរគុណបងបងសាព័រមានប្អូនសុំផងណាបងបងតាមពិតទៅប្អូននៅខេត្តហើយក៏ឃើញខលមកដែរ តែខលមកហើយទទូលមិនកើតតែបើចិច្បတ်កើតម្ដងហើយម្ដងទៀតព្រោះខ្ញុំប្រើប្រព័ន្ធ097គាត់ប្រើ012អញ្ចឹងមិនដឹងមិនដែរពេលក្មួយខលទៅវិញកោខាងលោកពូចិច្បတ်ដែរក្មួយបានទូទួលទូរស័ព្ទពីជំនួយការលោកពូឲ្យឆាតតាម Telegram ហើយក្មួយឆាតទៅតែលោកពូមិនតប ខ្មួយខលទៅរហូតមួយថ្ងៃខលទៅ3 4ដងតែមិនអាចបានដោយសារបាត់ជាប់រវល់ខ្មួយសុំទោសផងលោកពូសូមអភ័យទោសខ្មួយផងណាលោកពូណាពេលនេះខ្ញុំអស់សង្ឃឹមណាស់រឿងម្ដាយខ្ញុំហើយក៏សឹងមិនបើកទូរស័ព្ទព្រោះអ្នកខំមិនជេរសាហាវសាហាវពេកខ្មួយសូមអរគុណបងប្អូនដែលជួយシェនិងជួយផ្ដាល់ដំណឹង ជានេះគឺជាមូលហេតុដែលធ្វើឲ្យលៀងច័ន្ទឡាចិច្ចបាត់ទូរស័ព្ទពេលដែលលោកផៃមនៈខលទៅដោយសារតែទូរស័ព្ទខលទៅលើកអត់កើតបើចិច្ចបាត់គឺកើតមិនដឹងថាជាប់កម្មវិធីឬមួយក៏មានបញ្ហាអ្វីនោះទេទូរស័ព្ទរបស់គាត់ហើយណាមួយប្រព័ន្ធទូរស័ព្ទខុសគ្នាទីន សង្គមថាពួកគាត់នឹងបានជួបនីយគ្នាហើយក៏លោកផៃវណ្ណៈផ្ដាល់ជំនួយដល់គាត់បានផងចុះដោយសារតែពេលនេះនាងក៏កំពុងតែលំបាកខ្លាំងណាស់ត្រូវការជំនួយជួយដល់មណ្ដាយនាងកំពុងតែព្យាយាមបាល់ជំងឺធ្ងន់ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមអីជាប់តែត្រឹមនេះសូមចុច Subscribe នឹងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា